តែប៉ុន្តែនៅពេលដែលយើងនិយាយថាសិស្សបកែឬក៏សិស្សដែលទទួលបាន GPA ខ្ពស់នៅក្នុងថ្នាក់សាកលវិទ្យាល័យខ្ញុំផ្ដោតឲ្យបងប្អូនទាំងអស់គ្នាថ្នាក់វិទ្យាល័យឬក៏អនុវិទ្យាល័យគិតពិចារណាដោយសារតែចំណុចមួយដែលយើងខ្លាចទៅជាយុវជនដែលបកែនៅក្នុងជីវិតសាកលវិទ្យាល័យណាវាមានចំណុចមូលដ្ឋានគ្រឹះជាច្រើនប៉ុន្តែខ្ញុំមានចំណុចមួយដែលគេតែងតែនិយាយថាភាសាអង់គ្លេសវាគឺជាចំណុចមូលដ្ឋានគ្រឹះនៅក្នុងការដែលបងអូនទាំងអស់គ្នាមានអនាគតមួយដ៏ល្អប្រសើរនៅក្នុងការសិក្សានិងឱកាសការងារនេះខ្ញុំតែងតែឮសិស្សច្បងខ្ញុំក៏ប្រាប់ថាលើឯងបើសិនជាចង់រៀនសាកលវិទ្យាល័យស្រួលរៀនភាសាអង់គ្លេសសិនទៅលើឯងបើសិនជាចង់រៀន IT ល្អណាគួរតែមានជំនាញមួយគឺភាសាអង់គ្លេសនឹងតែម្ដងចឹងហើយបើខ្ញុំតន្ទិញញោមញីព្រោះតែជីវិតនៅក្នុងអនុវិទ្យាល័យរបស់ខ្ញុំឬក៏វិទ្យាល័យរបស់ខ្ញុំអត់ដែលដឹងថាជំនាញ IT នេះយ៉ាងម៉េចឬក៏យើងភាសាអង់គ្លេសហ្នឹងរៀនឲ្យបានពេញលេញទេភាគច្រើនគឺខ្ញុំអត់បានរៀនពេញលេញទេដោយសារទី1គឺយើងមិនសូវជាមានលទ្ធភាពនៅក្នុងការសិក្សាគ្រប់គ្រាន់ណាអញ្ចឹងយើងពិបាកមែនតើអញ្ចឹងប្រសិនបើគ្នាយើងជួបបញ្ហាដូចខ្ញុំមានវិធីសាស្ត្រ3សំខាន់គ្នាយើងគួរគិតពិចារណាថាហេតុអីបានវាសំខាន់ដល់ម្លឹងណាហេតុអីបានជាខ្ញុំហ៊ាននិយាយដល់ថ្នាក់ហ្នឹងអ្នកនរគ្នាត្រូវចាំថាពេលដែលគ្នាយើងជួបប្រទះនៅក្នុងជីវិតសាកលវិទ្យាល័យជឿសាកសួរសិស្សច្បងតិចមើលថាបងភាសាអង់គ្លេសសំខាន់អត់ខ្ញុំឃើញបងម្នាក់គាត់និយាយនៅក្នុង TikTok គាត់ថាសំខាន់មែនតើណាសម្រាប់ជីវិតនៅក្នុងរៀននៅសាកលវិទ្យាល័យប៉ិតអត់បង Yes បើសិនជាគាត់ឆ្លើយអត់ប៉ិតចាំមកឲ្យគាត់ជួយ comment នៅក្នុងវីដេអូខ្ញុំផងប៉ុន្តែបើសិនជាឆ្លើយប៉ិតក៏ជួយ comment ដែរចឹង anyway ភាសាអង់គ្លេសវាគឺជាមូលដ្ឋានវាគឺជាជំនាញមួយដែលបើកទ្វារឲ្យបងអូនស្គាល់ពិភពលោកមួយថ្មីមិនជឿគ្នាយើងមកដល់សាកលវិទ្យាល័យឬក៏អ្នកកំពុងរៀនសាកលវិទ្យាល័យប៉ិតអត់ប្រសិនបើចិត្តប៉ិតទេជួយ comment ឲ្យខ្ញុំដឹងដែរចឹងតាមពិតភាសាអង់គ្លេសវាជាភាសាបន្តបន្សំទេបើយើងគិតក្រៅពីជំនាញរបស់យើងរៀនប៉ុន្តែសួរថាតើជំនាញដែលយើងរៀននេះមិនថាមូលភាសាខ្មែរឬក៏ភាសាដែលយើងកំពុងរៀននៅក្នុងសាកលវិទ្យាល័យទេក៏យើងត្រូវចេះភាសាអង់គ្លេសដែរគ្នាយើងអញ្ចឹងមិនខ្ញុំចង់ឲ្យដើរថាគ្នាយើងថាអង់គ្លេសវាគឺជាអឺមូលដ្ឋាននៃភាសាមួយបើកឲ្យយើងស្គាល់ពិភពលោកហ្នឹងយើងមាន2សម្រាប់ខ្ញុំណាទី1គឺការសិក្សាទី2គឺការងាររបស់យើងចឹងចំណុចទី2បងអូនត្រូវតែដឹងថាធ្វើយ៉ាងម៉េចដើម្បីឲ្យចេះភាសាអង់គ្លេសទី1គឺ practice ហ្នឹង practice ដោយមធ្យោបាយណាទី1គ្នាយើងអាចស្ដាប់ music ក៏បានស្ដាប់អ្នកដែល podcast គេនិយាយណាថ្ងៃទី1គ្នាយើងស្ដាប់អត់សូវបានទេថ្ងៃទី2គ្នាយើងស្ដាប់អត់សូវបានថ្ងៃទី3ក៏ស្ដាប់អត់សូវបានដែរប៉ុន្តែបើសិនជាមួយខែឡើងទៅគ្នាយើងនឹងមានអារម្មណ៍ថាពិភពរបស់អ្នកនរគ្នានៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសហេតុអីមិនខ្ញុំនិយាយអញ្ចឹងដោយសារតែ in the morning every morning after I get up ពេលបន្ទាប់ពីខ្ញុំទៅ get up ហើយខ្ញុំបើកទូរស័ព្ទរបស់ខ្ញុំជាភាសាអង់គ្លេស speech ភាសាអង់គ្លេស every day រយៈពេលមួយខែតែខ្ញុំមានអារម្មណ៍ថាប្លែកនៅក្នុងការស្ដាប់ទី2ខ្ញុំអាចនឹងកន្លោះថាខុសពីអ្នកផ្សេងណាអាចយើងនិយាយភាសាអង់គ្លេសទៅដោយអត់បានរំពឹងទុកទេគូក្បាលយើងរំញោចទៅតែម្ដងនេះខ្ញុំឃើញបែបហ្នឹងនៅក្នុងចំណុចទី3បងប្អូនត្រូវតែចាប់ផ្ដើមមកលើអត់អាចរងចាំបានទេអីទុំកាចាំដល់សាកលវិទ្យាល័យចាំខ្ញុំរៀនគូឃើញជីវិតនៅរៀនភាសាអង់គ្លេសនៅភ្នំពេញបានគ្រូល្អរៀនបកែណាគ្រូនៅស្រែរៀនអត់ចេះអត់អីតាមពិតមិនមែនទេលោកគ្រូនៅណាក៏ដូចនៅណាដែរខ្ញុំជឿអញ្ចឹងព្រោះគាត់ឆ្លងកាត់គរុកោសល្យដូចគ្នាអញ្ចឹងកម្រិតនៅក្នុងការអប់រំរបស់គាត់គឺគាត់មានតិចនិចគាត់មានបទពិសោធន៍ប៉ុន្តែគាត់ថាពេលខ្លះបងអូនអត់ដឹងថាសារៈប្រយោជន៍នេះសំខាន់រៀនធ្វើអីអ្នកខ្លះទៅតែរៀនឲ្យបង់លុយហើយអីចឹងនៅក្នុងវីដេអូនេះខ្ញុំសូមអរគុណដល់លោកគ្រូម្នាក់លោកគ្រូសុកលីណាហុកសុកលីដែលគាត់បានផ្ដល់ឱកាសឲ្យខ្ញុំកាន់នៅក្នុងថ្នាក់វិទ្យាល័យនិងអនុវិទ្យាល័យរៀនភាសាអង់គ្លេសដោយអត់បានអស់លុយទេដោយសារតែមើលឃើញអំពីកម្រិតជីវភាពណាចឹងទៅលោកគ្រូអត់បានយល់លុយពីខ្ញុំទេខ្ញុំនៅតែអរគុណហើយនៅដឹងគុណចំពោះការផ្ដល់ឱកាសមួយនេះដែរអញ្ចឹងសម្រាប់
នៅក្នុងការសិក្សាសរុបមកវិញបងប្អូនទាំងអស់គ្នាអត់អាចរងចាំទេហើយបងប្អូនតែចាំថាភាសាអង់គ្លេសវាគឺជាភាសាមួយដែលបងប្អូនរៀនទៅអត់ខាតទេមានតែចំណេញលើចំណេញហើយទី2ភាសាអង់គ្លេសអាចឲ្យបងប្អូនមានភាព confident ជាងមុនជឿអត់បើមិនជឿរៀនសិនរៀនឲ្យដល់ថ្ងៃមួយគ្នាយើងនឹងមើលឃើញថាវាពិតអត់វាផ្ដល់អត្ថប្រយោជន៍ឲ្យយើងពិតអត់ហើយផ្ដល់ភាពសំខាន់ឲ្យយើងមែនអត់ណានេះខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់យើងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាខិតខំប្រឹងប្រែងសិក្សានៅអ្វីដែលខ្លួនឯងកំពុងតែគិតថាគួរតែផ្លាស់ប្ដូរហើយគួរតែពង្រឹងឡើងវិញណាជាពិសេសសម្រាប់បងប្អូនអនុវិទ្យាល័យនិងវិទ្យាល័យនៅមានពេលច្រើនទៀតសម្រាប់ការអភិវឌ្ឍខ្លួនសាកលវិទ្យាល័យក៏ដូចគ្នាដែរកុំចាំតែខ្ញុំបដោតដែរណាស្ដាប់ហើយយើងគួរពិចារណាណាអរគុណបាយបាយ